មីងក្រៅមួយចេញទេមីងអើចាញ់ទៅតាមផ្លូវណាអើចេះមីងចេះអេខ្ញុំទៅកងចាមមកត្រូវគ្នានេះអូផ្លូវហ្នឹងតាមមីងអើតែជិះកងចាមតើអត់ទេខ្ញុំចាំឡានកងចាមមកខ្ញុំខ្ជិលហ្នឹងមីងមីងមួយទៀតទេនេះមួយពីរនេះខ្ញុំជឿហើយបើមីងមកដល់ហើយមួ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 យអញ្ចឹងណាអញ្ចឹងតែមួយពីរបាទយកទៅចាំរាប់ម៉ោងប្រាប់មកហើយអត់លុយអត់មកទៀតអមមីមីចាំទៀតណាអូចាំទៀតហើយចាំទៀតហើយចាំទៀតហើយមកឲ្យគ្រប់ហើយមិញថាឡានចាញ់ហើយទៅយកមនុស្ស2នាក់ទៀតទៅផ្ទះមកដល់ហើយមីណាឥឡូវទៅយកមកទៀតមកដល់ហើយឥឡូវទៅយកមកសិនមកខ្ញុំចាំសុំលុយមុនសិនមីឯងជិះលុយមុនទៀតអេជីវ៉ាត់ដល់មានដៃយកលុយមុនណាក៏ដល់ចាំយកទៅអូមីមនុស្សច្រើនណាស់ឥឡូវទៅចាំយកចាំយកភ្លេចអីម្នាក់ម៉ានចា25000អេខ្ញុំជិះក៏មុនតែ20000ដែរមីចូលឆ្នាំខ្ញុំឡើងតែ5000សោះមីទៅដូចពីឲ្យស៊ីឡានផ្សេងលោត30000ឡើងហើយអត់ទៅយកមកឲ្យសួតណាចាំដល់សិនមីចាំមួយមីអូនចាំទៀតហើយរាល់ឆ្នាំមុនក៏ចាំឥឡូវឆ្នាំនេះចាំទៀតហើយធុញហ្មងព្រោះមីងល្អួយទៅខ្ញុំចាំដល់2ម៉ោងជិះបើគិតជិះដល់បាត់ទេមីងអើយខ្ញុំស្វែងចាំ2ម៉ោងទៀតហ่ะចាអាចទៅកុំរកឡានថ្មីជិះរកឡានថ្មីបើយកលុយដូចមីងអញ្ចឹងអើយកលុយមុនដូចមីងដែរអឺចាំមិញពេលតែមីងឲ្យលុយទៅគេហ្នឹងមិនប្រងកែប្រាប់ម៉ាត់មកតែប្រាប់អីមកអង្គុយចាំទៅបានដល់គេអ្នកបច្ចេកទេសចាំគូចង់ទៅហៅឡូអើអញតម៉ោង7ដល់10ម៉ោង1អីទៅដល់ទេហើយអាម៉ាតូដុកគេតលេអញនៅស្អីវិមានឈ្នះឈ្នះនេះនិយាយថាចបោឡានតបោម៉ាងឃើញទៅមកមកទៅអត់មានឡានឈប់ទេហេងដឹងអាញ៉ៃណាយាយណែទៅកចេះមកកចេះម៉ាច់យាយខ្ញុំកំពុងចានកំពុងកចេះដេញទៅដឹងត្រែទៅអីមកយាយបាទឡានអូនឯងហ្នឹងកចេះដឹងត្រែតបោខ្មុំអីទៅបាទដេញទៅផ្លូវហ្នឹងមកកំពុងចានទៀតបាទបាទបាទឡានយាយអ្ហេយាយថាយាយលេងសើចខ្វះតែយាយមួយទេអេចូលឡានមកដល់ណាយាយឡានក៏ប៉ុន្មានបើមនុស្សដល់ប្រហែល5ខែតែហ្នឹងគឺអស់យាយឡានរៀបរាប់មកដល់យាយហ្នឹងខ្វះតែយាយមួយទេអើអើអើកុំអោអញពេកចាយេអញអូអញមើលតែអូឆ្កែអីហ៎ចាំដល់សិនគេមិនអីមិនអីបានជួម្នាក់ម្ដងទៀតទេណាឡានទៅណាឡានអឺបាច់តម្លាក់មនុស្សម្នាក់ទាំងៗយកមកយាយនេះមកជំនួសអត់ទាន់បានចាញ់ទេចឹងតិចទៀតចាញ់តែឡើយអូមានធ្វើដូចខ្ញុំមក1ម៉ោងជាងគាត់តែចាំនេះខ្ញុំ3ម៉ោងជាងនេះអញរត់ឡានអត់មានឡានចឹងឆ្លងដែរនេះចុះតែឡានដាក់មនុស្សមិនអីអូនឲ្យឡានអាណាមកទាន់តែរត់ឡានអត់ទាន់មានឡានទេឡានមកតាមផ្លូវហើយឡានយកមនុស្សដាក់ផ្ទះយាយងាប់ហើយព្រះជាម្ចាស់ហើយវាមិនដែរណាអូមនុស្សយកមកចាំឲ្យឡានអត់ទាន់ដឹងនៅឡានហ្នឹងបើថាចាំយូរនេះហុកអានេះម្នាក់មួយម្នាក់មួយសិនណាអីគេហ៎អីហ្នឹងស្អីគេយកអាហ្នឹងមកហ្នឹងចង្អុយបាយរੂជាតិហូបលេងលេងសិនទៅអាហ្នឹងល្អណាស់នេះដូចយាយអត់សមមានពេលហាត់ប្រាណអញ្ចឹងហាក់ដូចមីងបាពោះធំធំអញ្ចឹងទល់លិមួតទល់អីហ្នឹងគឺត្រូវហើយដាក់ទៅជួយស្រួលឲ្យយើងបាត់ជើងបាត់អីស្រួលខ្លាញ់ដើមដៃហ្នឹងអីគឺស្រួលណាស់ជួយប្រព័ន្ធលេងហាជួយអីមកចប់ញ៉ាំអាហ្នឹងទៅអត់អីទេកុំបបាក់បាត់ជើង2-3ថ្ងៃឯងកុំអញហ៊ានហូបទេខ្លាចបបាក់ចាំបាត់បានថាបបាក់បាត់ជើងដាក់ទាំងចង្អុយបាយរੂជាតិហ្នឹងគឺត្រូវម៉ាច់ហ្មងអូអាហ្នឹងត្រូវអញ្ចឹងទេបាទអានេះមើលអានេះរੂជាតិកលេតនេះអានេះជាក្រូចបាទអានោះរੂជាតិអីគេប្រៃគេអូនអាហ្នឹងអង់គ្លេសដាក់ទៅម៉េចអឺប្លូបារីចាំអញហៅជួយបែរជាតិហុំសិនទៅណាណាអេអញអង្គុយជាប់ម៉ែនេះកន្លែងប្រអួយចាអញប្រាប់បើហើយពីព្រោះអញបបាក់ណាវើយជាប់បែរប្រអួយបានអង្គុយបានមកជួយអង្គុយបែរប្រអួយទៅអីវាស្រួលទៅដល់ទឹកងាត់ខ្លាហេស្អាតទឹកងាត់មិនទៀតត្រូវគេទៅអត់ទេមានថងមួយស្អាតទឹកងាត់ហ៊ីទៅចាំនោះសិនចាំនោះសិនតាមតាមអូយដល់យូរដល់ហើយអ្នកមីង3ម៉ោងជាងហីមីងមិនមិនយើងចោលលុយ25000ដល់ហ្មងមីងហីចោលមិនមែនងាយខ្ញុំមកកណាំដឹងហើយនៅសក់ចិត្តទៅធ្វើកាយគេទៀតរឿងអីមកចោលលុយស្រួលស្រួលម៉ាក់អត់ទេស្ដាយលុយអាចោលទេកាំតិចទេនេះអូនឯងធ្វើការខ្លួនឯងខ្លួនឯងរកលុយបានព្រោះដូចម៉ែនេះចិញ្ចឹមកូនវាចិញ្ចឹមវាបាក់ណាកូន